ឆ្នាំនេះដូចជាឆាចោលអញ្ចឹងព្រោះសារបានទៅលេងបដិបតិនេះអញ្ចឹងណាហើយណាមួយក៏មិនសូវមានលេងដែរហើយពីច្រើនគេមានគេទឹកឬក៏គេមានអីនៅមុខផ្ទះអីចឹងទៅគេក៏បដិទៅតាមមកហ្នឹងទៅបាច់ចាំទៅបដិដល់មាត់ទន្លេមាត់ស្ទឹងអីទេកុំឲ្យវាបំផ្លាញបរិស្ថានផងហើយចំពោះការប្រើប្រាស់ប្រទីបនេះគឺយើងប្រើប្រាស់តែរបស់ធម្មជាតិទេបានន័យថាដូចជាស្លឹកចេកដើមចេកផ្កាអីហ្នឹងគឺទីច្រើនគឺធម្មជាតិដែលវាមានរលាគឺជិះយកកុំប្រើផ្លាស្ទិកល្អជាងហើយមួយវិញទៀតដូចជាខ្ញុំនៅខាងខ្ពស់អញ្ចឹងនៅខាងក្រោមផ្ទះខ្ញុំវាអត់មានទឹកហើយណាមួយខ្ជិលចោះទៅផងអញ្ចឹងដាក់ចាំដែកនៅលើហ្នឹងទៅហើយឧបកិច្ចទៅហើយក៏មិនដែរទៅគ្រាន់តែថាយើងឧបកិច្ចណាទៅដល់មនុស្សដែលយើងនៅរលឹកអីចឹងទៅតែគាត់បានចែកឋានចិត្តទៅហ្នឹងណាអញ្ចឹងទៅតែវិធីសាស្ត្រនៃការបណៃប្រទីបនេះគឺគេបួងសួងអីផ្សេងផ្សេងគ្នាតាមព្រេងទីបអញ្ចឹងទៅជាទីទៅការបណៃប្រទីបហ្នឹងវាមាន3 4រឿងដឹងថាតើគេធ្វើហ្នឹងប្រាប្រទីបហ្នឹងគោលបំណងគេដើម្បីអីឬក៏អីចឹងណាប៉ុន្តែពីដូពីតាមកធ្លាប់ដឹងគឺអរថារៀនរាប់ថ្ងៃពុទ្ធអង្គជុំចឹងគេនាំគ្នាបរាប្រទីបដែរទើបអ្នកទាំងអស់គ្នាដឹងថាតើគោលបំណងនៃការបរាប្រទីបហ្នឹងគេធ្វើដើម្បីអីហ្នឹងជួយប្រាប់ខ្ញុំផងខ្ញុំក៏អត់សូវច្បាស់ដែរចឹងណាហ្នឹងហើយគ្រាន់តែថ្ងៃហ្នឹងវាគួរឲ្យកំសត់ដែរអញ្ចឹងហើយក៏ព្យាយាមបរាប្រទីបហ្នឹងទៅដាក់ទៅដើម្បីកុំឲ្យឲ្យកោអីចឹងណាយើងម្នាក់ម្នាក់ឯងនេះយើងចិត្តទៅបរាយទៅហើយបរាយហ្នឹងចង់ទៅទឹកនឹងវើគោទៅហើយថ្ងៃនេះសំណាបដែរមិនសូវជាមានខ្យល់ទេព្រោះទុំភ្លៀងហើយដល់ពេលចឹងអត់សូវមានខ្យល់ចឹងទៅភ្លើងទៀនភ្លើងធូបហ្នឹងឆេះល្អហើយសម្រាប់ខ្ញុំខ្ញុំបានប្រាតរួចហើយចំណាស់ទាំងអស់គ្នាបានប្រាតនៅបើប្រាតហើយជួយប្រាប់ខ្ញុំផងឆ្នាំថ្មីមានរៀបអីថ្មីល្អថ្មីហើយក្នុងឱកាសពិធីបុណ្យអុំទូកនេះសូមទាំងអស់គ្នាសុខភាពល្អហើយធ្វើដំណើរមានសុវត្ថិភាពក្រោយពីបុណ្យអុំទូកសម្រាប់ពីដំណើរកំសាន្តអត់សម្រាប់ពីធ្វើការធ្វើងារហើយហើយជូនសពដំណើរកំសាន្តគឺយើងចូលធ្វើការវិញធម្មតាជូនពរទាំងអស់គ្នាសុខសប្បាយ។